ព្រះយេស៊ូវដេញអ្នកលក់ដោចេញពីព្រះវិហារព្រះគម្ពីរម៉ាកោះជំពូក11ខ១៥ដល់ 19 ព្រះយេស៊ូវទ្រង់យាងទៅដល់ក្រុងយេរូសាឡិមការបានចូលទៅក្នុងព្រះវិហារហើយនោះក៏តាំងដេញពួកអស់អ្នកដែលលក់ដោក្នុងព្រះវិហារចេញទ្រង់ផ្កាប់តុករបស់ពួកអ្នកដែលដោប្រាក់និងជើងម៉ានៃពួកអ្នកលក់ព្រាប ក៏មិនព្រមឲ្យអ្នកណាលីសែងអ្វីដែលកាត់ព្រះវិហារឡើយទ្រង់បង្រៀនគេថាតើគ្មានសេចក្តីចែងទុកមកទេឬអីថាដំណាក់អញត្រូវហើយជាទីអធិដ្ឋានសម្រាប់គ្រប់ទាំងអស់ទាំងសាសប៉ុន្តែអ្នករាល់គ្នាបានយកធ្វើជារោងចោលវិញពួកសង្ឃរាជនិងពួកអាចារ្យក៏លើហើយគេរកឧបាយធ្វើយ៉ាងណានឹងបំផ្លាញទ្រង់ចិញ្ចិន ត្បិតគេខ្លាចត្រង់ដោយព្រោះបណ្ដាមនុស្សទាំងអស់គ្នាមានសេចក្តីអស្ចារ្យក្នុងចិត្តចំពោះសេចក្តីដែលទ្រង់បង្រៀនដល់ល្ងាចត្រង់យាងចេញពីទីក្រុងទៅអាមែនការសង្ខេបរឿងបន្ទាប់ពីទ្រង់បានយាងទៅដល់ក្រុងយេរូសាឡិមហើយព្រះយេស៊ូវបានយាងទៅក្នុងព្រះវិហារមួយទ្រង់ឃើញមានអ្នកប្តូរប្រាក់ កំពុងតែរៀបចំតុកនៅក្នុងព្រះវិហារក៏មានអ្នកលក់សត្វព្រាបដើម្បីជាការលួអំពើបាបព្រះយេស៊ូវបានមានបន្ទូលថាតើមិនមានសេចក្តីចែងទុកមកថាដំណាក់អញត្រូវហើយជាទីអធិដ្ឋានប៉ុន្តែអ្នកបានប្រែក្លាយជាកន្លែងរំចោលព្រះយេស៊ូវទ្រង់បានផ្កាប់តុករបស់អ្នកដោប្រាក់និងកៅអីរបស់ពួកអ្នកលក់ព្រាប ព្រះយេស៊ូវបានដេញអ្នកដែលកំពុងតែទិញនិងអ្នកកំពុងតែលក់ហើយទ្រង់បានបញ្ឈប់អ្នកដឹកទំនិញដើរកាត់ព្រះវិហារទាំងអស់ពួកសង្ឃរាជនិងពួកអាចារ្យបានរៀបចំផែនការដើម្បីសម្លាប់ព្រះយេស៊ូវចេញបន្ទាប់មកព្រះយេស៊ូវបានចាកចេញពីព្រះវិហារនោះហើយត្រឡប់ទៅភូមិបេថានីអាមែនសំណួរទី 1 តើព្រះយេស៊ូវបានយាងទៅក្នុងទីក្រុងអ្វីទី 2 តើព្រះយេស៊ូវបានផ្កាប់តុកនិងផ្កាប់ជើងម៉ារបស់ពួកអ្នកលក់អ្វីខ្លះ